អ្នកជនកម្ពុជាអាមេរិកបានបដិញ្ញាបង្កើតកិច្ចប្រតិបត្តិការបន្តតាមទៀតជាពិសេសការពង្រឹងការតែខ្លាំងលើក្រុមការងារ Task Force លើការទប់ស្កាត់ប័ណ្ណលំលោះបច្ចេកវិទ្យានិងអ ுக ្រឹតកម្មឆ្លងដែនក្រុមការងារ Task Force គឺជាក្រុមការងារដែលបានបង្កើតឡើងរួមគ្នារួចមកហើយរវាងអគ្គស្នងការដ្ឋាននគរបាលជាតិនិងក្រុម FBI របស់สหรัฐអាមេរិកអប្សរាណិតធ្វើលេខាធិការ កម្ពុជាអเมริกาបានផ្តាច់ញាបង្ការកិច្ចសហប្រតិបត្តិការបន្ថែមទៀតលើការទប់ស្កាត់បទល្មើសបច្ចេកាកម្ពុជានិងអូក្រិដ្ឋកម្មឆ្លងដែនការផ្តាច់ញាជិតនេះបានធ្វើនៅក្នុងជំនួបមួយរវាងលោកឧបនាយករដ្ឋមន្ត្រីណេតសាវឿនដែលជាប្រធានអាញាធិការប្រយុទ្ធប្រជាក្រៀងញៀនជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកផាត្រិកមូហ្វីនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2023នៅវិមានសន្តិភាព បន្ទរិយរដ្ឋាភិបាលបានថ្លែងថាភិកីទាំងពីរបានលើកឡើងអំពីការបដិញ្ញត្តិជတ်រូបគ្នីពង្រឹងកិច្ចប្រតិបត្តិការលើការងារសត្វទេសុកផ្លាស់ប្តូរព័ត៌មានដើម្បីទប់ស្កាត់អំពើភេរវកម្មប័ណ្ណលំនៅបច្ច័យកាវិជានិងប័ណ្ណអុក្រិតកម្មឆ្លងដែនគ្រប់ប្រភេទព្រមទាំងបន្តលើការងារបណ្ដោះមណ្ឌលជាពិសេសជំរេចប័ណ្ណលំនៅបច្ច័យកាវិជាប័ណ្ណលំនៅប្រជាងការសម្អិតប្រាក់និងប្រជាងក្រឹងញៀនជាដាំ ឯកការតាក់២បានវិភាសានេះអំពីកិច្ចសហប្រតិបត្តិការលើការងារប្រឆាំងការជួញដុំមនុស្សលົບបំបត្តិអង្គើកេងប្រវាញ់ផ្លូវភេទលោកកូម៉ាក៏ដូចជាចូលរួមចំណាយក្នុងការដាក់ទោសឲ្យបានធ្ងន់ធ្ងរលើជនដែលប្រព្រឹត្តប ක් ល្មើសទាំងនេះផងដែរអាចអក្សរទទួល លោកផាតជេមូហ្វីបានសម្ដែងការកោតសរសើរនៅវិដំណាច់ខ្ពួរចំពោះការគិតខំប្រឹងប្រែងលើការងារកាពីសក្តិសិទ្ធិសំដាប់ធ្នមនៅសុវត្ថិភាពនៀបពេកកន្លងមកក្រោមការដឹកនាំបញ្ជាផ្ទាល់របស់លោកអุปនាយករដ្ឋមន្ត្រីណេតសវឿនជាពិសេសក្រៀនដែលលោកនៅជាមួយអគ្គស្នងការនគរបាលជាតិជាពិសេសកាពីប្រតិការសំខាន់នានាក្នុងនោះមានទាំងដំណើចូលរួមតែប្រជុំរបស់ប្រធានាធិបតីអមេរិកនៅកម្ពុជាហើយក៏ទទួលបាននៅការកោតសរសើរពីស្ថាប័នកា ပြៀបផ្ទាល់របស់ប្រធានាធិបតីអាមេរិកអគ្គអាក្រដ្ឋទូតអាមេរិកបានសមនំពរដល់លោកឧបនិជរដ្ឋមន្ត្រីណេតសពឿនបន្តជួយគាំទ្រដល់ក្រុមការងារ Task Force ដែលបានបង្កើតឡើងរួមគ្នារវាងអគ្គស្នងការដ្ឋាននគរបាលជាតិនិងក្រុម FBI របស់សហរដ្ឋអាមេរិកលោកអគ្គអាក្រដ្ឋទូតបានថ្លែងការពីថាកន្លងមកក្រុមការងារ Task Force នេះបានជួយធ្វើការងារជាច្រើនក្នុងការបង្រ្កាបប័ណ្ណល្មើសដែលបង្កដោយជនរដ្ឋអាមេរិក លោកបញ្ជាក់ថាក្រុមការងារ Taxfor បានជួយជាច្រើនក្នុងការចាប់ជន់បងកល់ប័ត្រល្មើសទាំងនោះដែលបញ្ជូនទៅបដន្តទៀតតទៅនៅសារ៉តអាមេរិកវិញហើយកិច្ចការរបស់ក្រុម Taxfor បានបម្រើដល់ប្រយោជន៍រដ្ឋាភិបាលអាមេរិកច្រើនផងដែរ ល <mí> ោកឧបនាយករដ្ឋមន្ត្រីណេតសវឿនបានឯកភាពទាំងស្រុងចំពោះសំណពាររបស់ឯកអគ្គរដ្ឋទូតអាមេរិកនឹងបានសំណពារទៅកាន់ភ្នាក់ងារអាមេរិកវិញឲ្យបន្តជួយលើការងារបដិលំដាលមន្ត្រីជំនាញមន្ត្រីបកចិច្ចការទេសក៏ដូចជាសម្ភារៈនានាដែលបម្រើដល់ការងារប្រជាពលរដ្ឋប្រជាក្បត់ល្មើប័ណ្ណអត្តក្រិតឆ្លងដែនគ្រប់ប្រភេទប័ណ្ណលិម្ើប្រជាពលរដ្ឋវិកកម្មនិងប័ណ្ណលិម្ើក្រឹងញៀនជាដាប់